ជម្រាបសួរអ្នកនរគ្នាខ្ញុំបាទតាំងជាងហឺសូមស្វាគមន៍មកកាន់ CU Esport League ដោយថ្ងៃនេះខ្ញុំបាទនឹងណែនាំពីទូរស័ព្ទចំនួនចុងក្រោយមួយរបស់ក្រុមហ៊ុន Realme នោះគឺ REALME7 តោះឥឡូវយើងមកទស្សនាទាំងអស់គ្នាថាតើវាមានអ្វីខុសនៅខាងក្នុងឥឡូវនេះខ្ញុំបាទនឹងធ្វើការ unbox ទូរស័ព្ទ REALME7 យើងឃើញថានៅខាងក្នុងប្រអប់ទូរស័ព្ទ REALME7 នេះវាបានភ្ជាប់មកជាមួយនឹងសៀវភៅព័ត៌មានចំនួន2ក្បាលនៅក្នុងប្រអប់វិញតែម្ដងហើយនឹងភ្ជាប់មកជាមួយនឹងទូរស័ព្ទ REALME7 ចំនួន1គ្រឿងផងដែរបើយើងក៏លេខទៅមើលខាងក្នុងទៀតនោះយើងនឹងឃើញមានដុំឆ្នាំងសាក30វ៉ាត់ដាតដែលមានខ្សែឆ្នាំងសាកប្រភេទ Type C ដែលមកក្នុងបណ្ដុំតែមួយតែម្ដងឥឡូវនេះយើងក៏លេខមើលទូរស័ព្ទ REALME7 ម្ដងខ្ញុំបាទធ្វើកំពុងតែកាន់វាហើយខ្ញុំបាទនឹងធ្វើការបកថង់វាចេញដើម្បីពិនិត្យមើលការ design បន្តិចយើងឃើញថាផ្នែកខាងលើទទេស្អាតនៅផ្នែកខាងស្ដាំគឺជាប៊ូតុងបិទបើកនិងកន្លែង scan មេដៃផ្នែកខាងក្រោមគឺជាកន្លែងដោតកាសសាកថ្មបន្ទះសំឡេងនិងមាន microphone ចំណែកនៅផ្នែកខាងឆ្វេងវិញគឺវាមានប៊ូតុងសំឡេងបូកនិងដកភ្ជាប់មកជាមួយកន្លែងដាក់ SIM ហើយសម្លឹងទៅមើលផ្នែកខាងក្រោយវិញគឺវាស្រោបដោយជ័រផ្លាស្ទិកម្យ៉ាងស្វិតការពីការធ្លាក់បែកដែលផ្អមជាមួយនឹងអក្សរ Realme នេះគឺជាដុំឆ្នាំងសាក30វ៉ាត់ដាតក៏ដូចជាខ្សែឆ្នាំងសាកប្រភេទ Type C របស់ទូរស័ព្ទ REALME7 នេះទូរស័ព្ទដៃ REALME7 នេះត្រូវបានបំពាក់ដោយបន្ទះ chip MediaTek Helio G95 ដែលជាប្រភេទ Quadra Core មានល្បឿន 2.0 GHz ហើយវាក៏បំពាក់ដោយអេក្រង់ LCD ទំហំ 6.5 អ៊ីងជាមួយនឹងកម្រិតភាពច្បាស់ Full HD ហើយវាក៏មាន Resolution 1080x2400 ផងដែរបន្ថែមពីនេះវាមានអង្គផ្ទុក 128 GB អមជាមួយ RAM 8 GB អ្វីដែលពិសេសជាងនេះទៅទៀតនោះវាមានថាមពលថ្មរហូតដល់ 5000 អាំពែឯណោះបន្ទះ chip MediaTek Helio G95 គឺជាប្រភេទបន្ទះ chip ដំបូងដែលទទួលបានបន្ទុកពី Antutu ច្រើនជាង 30000 បន្ថែមពីនេះវាមានល្បឿនអេក្រង់រហូតដល់ 60 Hz ឯណោះដែលអនុញ្ញាតឲ្យយើងលេងហ្គេមមើលវីដេអូហ្គេម social media និងធ្វើកម្មវិធីផ្សេងៗបានយ៉ាងរលូនដោយគ្មានភាពទាក់នោះទេចំពោះការមើលវីដេអូឬរឿងភាគនានានៅលើទូរស័ព្ទ REALME7 នេះវាមានកម្រិតពន្លឺខ្លាំងពណ៌ដិតល្អដែលអនុញ្ញាតឲ្យយើងនឹងមើលវីដេអូបានយ៉ាងច្បាស់ល្អមិនថាពេលថ្ងៃឬនៅពេលយប់នោះឡើយបើយើងនិយាយពីការសាកថ្មវិញទូរស័ព្ទ REALME7 នេះគឺវាអាចសាកថ្មបានយ៉ាងលឿនយើងចំណាយពេលត្រឹមតែ26នាទីយើងអាចសាកថ្មរហូតដល់ 50% ឯណោះទូរស័ព្ទដៃ REALME7 នេះត្រូវបានដំឡើងដោយកាមេរ៉ាចំនួន4គ្រាប់គឺកាមេរ៉ា64 megapixel 32 megapixel និងកាមេរ៉ា8 megapixel ចំនួន2គ្រាប់ដោយកាមេរ៉ាចម្បងរបស់វាគឺ64 megapixel ដែលមានរុន f1.8 ដែលអនុញ្ញាតឲ្យយើងថតរូបបានយ៉ាងច្បាស់ក្នុងកម្រិត HP តែម្ដងកាមេរ៉ាខាងក្រោយរបស់ទូរស័ព្ទ REALME7 នេះឃើញថាវាបង្ហាញពីភាពតាក់ទាញនិងរឹតអំណាចនៅពេលដែលយើងកាន់វាមកថតក្នុងដៃម្ដងដោយដែលយើងឃើញនៅក្នុងរូបភាពនេះអញ្ចឹងដែរចំពោះការថតរូបវិញយើងអាចធ្វើការ zoom រូបថតទាំងអស់នោះរហូតដល់10ដងឯណោះហើយយើងក៏អាច zoom ចេញមកវិញផងដែរក៏ប៉ុន្តែរូបភាពដែលចេញពីការ zoom នោះក៏វាមិនសូវជាច្បាស់ប៉ុន្មានដែរបើយើងសម្លឹងទៅមើលផ្នែកខាងមុខវិញយើងនឹងឃើញមានកាមេរ៉ាមួយគ្រាប់ស្ថិតនៅខាងលើផ្នែកខាងឆ្វេងនៃអេក្រង់នោះគឺជាកាមេរ៉ាសម្រាប់ selfie ដែលមានទំហំ16 megapixel ជាមួយ f2.1ខ្ញុំបាទកំពុងធ្វើការកាន់ទូរស័ព្ទ REALME7 ផងដែរយើងឃើញថាទូរស័ព្ទនោះគឺមានទំហំតូចល្មមចំពោះកាមេរ៉ាខាងមុខវិញក៏មានភាពច្បាស់ល្អផងដែរតោះឥឡូវនេះយើងមកធ្វើការ preview រវាង night mode និង photo រូបថតដែលថតចេញពី night mode គឺមានពន្លឺល្អគ្រប់គ្រាន់ខណៈពេលដែលរូបថតដែលថតចេញពី photo គឺវាមិនមានពន្លឺនោះឡើយទូរស័ព្ទដៃ REALME7 នេះក៏អនុញ្ញាតឲ្យយើងថតបែបលក្ខណៈកាមេរ៉ា64 megapixel ជា portrait ឬក៏ជាលក្ខណៈ ultra macro បានផងដែរបើយើងធ្វើការថតវីដេអូនៅលើទូរស័ព្ទដៃ REALME7 នេះវាអាចផ្ដិតយករូបភាពជុំវិញបានយ៉ាងល្អបន្ថែមពីនេះយើងក៏អាចធ្វើការ zoom រហូតដល់10ដងឯណោះរូបភាពដែលចេញពីការ zoom នេះក៏មានភាពច្បាស់ល្អផងដែរសម្រាប់លោកអ្នកដែលចង់បានទូរស័ព្ទដែលមានគុណភាពល្អកាមេរ៉ាច្បាស់ថ្មកាន់បានយូរព្រមទាំងមានតម្លៃសមរម្យផងដែរនោះលោកអ្នកក៏អាចពិចារណាទូរស័ព្ទ REALME7 នេះបានផងដែរសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោយខ្ញុំបាទតាំងចំហសូមជម្រាបលា